មួយថ្ងៃមុនគឺ anniversary របស់ PCR ហើយគេបានមកធ្វើនៅសៀមរាបហើយខ្ញុំនេះក៏ទិញម៉ូតូជិះទៅជាមួយនឹងគេដែរតែជិះគ្មានតន់គេទេអ្នកគ្នាអើយម៉ូតូគេមួយមួយវិញឡើងញាក់សាច់ទ្រុទ្រុហ្មងឃើញហើយហើយគេចាប់ផ្ដើមធ្វើដំណើរទៅអង្គរវត្តហ្នឹងនៅម៉ោង3ជាង4ណាអ្នកគ្នាហើយឥឡូវហ្នឹងគឺពួកខ្ញុំបានមកដល់ទៅសឹកអង្គរហើយហើយនេះអ្នកគ្នាអញមើលបានសិតតែជាម៉ូតូធំលុយលុយមែនតែនហ្មងហើយឡើងច្រើនដោយសារតែមេឃរៀងក្តៅដែរឥឡូវហ្នឹងខ្ញុំមកដាក់ក្រែមួយកែវសិនបន្ទាប់មកក៏នាំគ្នាជិះទៅទន្លេអ៊ំដើម្បីទៅថតរូបមកតង់ទៀតចឹងណា outfit គេម្នាក់ម្នាក់ឡើង cougar តែបើខ្ញុំវិញគឺពាក់អញ្ចឹងឯងអ្នកគ្នាបានមកថ្ងៃនេះហើយមើលម៉ូតូបានមកឆ្អែតភ្នែកហ្មងដោយសារមានម៉ូតូធំច្រើនម៉ូតច្រើនម៉ាកមែនតើជាពិសេសឡើងលុយលុយស៊ីម៉ាំងវិញកប់សេរីហើយពេលហ្នឹងក៏បានជួបជាមួយនឹងបងបងអូនអូនដែលគាត់មកសុំថតរូបដែរយទៅគឺអរគុណច្រើនមែនតើហ្មងពេលចាប់កម្មវិធីម៉ូតូក៏អស់សាំងល្មមនិយាយពីថាអូយសាំងចាក់ចាក់រហូតហ្មងបន្ទាប់ពីចាក់សាំងហើយពួកខ្ញុំក៏បានធ្វើដំណើរទៅ Heritage ដើម្បីទៅញ៉ាំអីព្រោះអីម្នាក់ម្នាក់អត់បានញ៉ាំអីសោះហ្មងហើយពួកខ្ញុំមកញ៉ាំសាច់អាំងណាអ្នកគ្នាហើយបន្ទាប់ពីញ៉ាំអីហើយគឺមានអីទេនាំគ្នាធ្វើដំណើរទៅផ្ទះវិញរៀងខ្លួននឹងឯងហើយខ្ញុំនេះពេលដល់មកដល់ផ្ទះហើយមុខឡើងសិតតែដីហ្មងចឹងហើយអាចទុកចោលយូរបានទេខ្ញុំត្រូវតែមកធ្វើការលាងសម្អាតមុខខ្ញុំចេញដំបូងឡើយខ្ញុំមកធ្វើការ remove make up សិនចឹង remove ហើយខ្ញុំទៅងូតទឹកបន្ទាប់មកខ្ញុំមកធ្វើការបិទជាមួយនឹង Felix Clay Mask ដែល Clay Mask Felix នេះគឺខ្ញុំចូលចិត្តបិទមែនតើបងមិនថាពេលដែលខ្ញុំនៅផ្ទះឬក៏ពេលដែលខ្ញុំទៅទៅមកពីក្រៅអីទេព្រោះអីមាននីតិជួយបរិយាជាពលធលីដីឬក៏ make up ដែលយើងលាបអត់បានជ្រះចេញមកល្អខ្លាំងមែនតើតែម្ដងគ្រាន់តែធ្វើការបិទទុកចោល5 10នាទីហើយលាងមុខចេញទៅនឹងឃើញថាមុខរបស់យើងមកទៅ clean ជាងមុនមែនតើហើយដើម្បីឲ្យមានប្រសិទ្ធភាពកាន់តែខ្ពស់ហើយយើងក៏ភ្លេចអាចជាមួយនឹង Felix Mask ស្លឹកផងព្រោះអីអានេះគឺជាដៃគូគេហើយ mask ស្លឹកនេះទឹក essence ច្រើនមែនតើតែម្ដងហើយអំឡុងពេលដែលបិទម៉ាស់ហ្នឹងខ្ញុំក៏ឆ្លៀតមកធ្វើការបាញ់ជាមួយនឹង essence សក់ផ្លុំសក់ឲ្យវារាងស្ងួតបន្តិចចឹងណាដោះម៉ាស់ស្លឹកចេញគឺមកភ្លឺថ្លាហ្មង។